សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅបងអើយ
មិញថាចែកចាំឲ្យភ្លេងអឺចាំចាំបានបឋានក្រោយអរគុណចាអរគុណអ្នកជាដំបូងចានេះខ្ញុំអ៊ីវ៉ាន់ក៏សូមគោរពអនុញ្ញាតចាជម្រាបសួរដល់វត្តមានចាំពុកម៉ែបងប្អូនទាំងអស់នៅទស្សនានៅទីនេះផ្ទាល់ក៏ដូចជាអ្នកតាមគេថាសូមសម្លេងឲ្យខ្លាំងមួយមកចាទៅជាអរទៅជាអរអរគុណច្រើនចាអរគុណហើយចាប៉ុនមិញផ្ញើជូនដល់អ្នកស្រឡាញ់ប៉ុននឹងហើយអរគុណចំពោះអ្នកដែលជៀងតាមផងវិញអរគុណដល់ស្អីស្អាតស្អីស្អាតស្អាតចាផងស្អាតមានតែឃើញជៀងដែរអរគុណចាស្រឡាញ់ឃើញជាផ្លូវការនេះអ្នកមានអ្នកឃើញមានស្នេហាជាផ្លូវការឯងមានអ្ហាបងមានអ្ហាញ៉ៃដហកដែរហីអត់សួរខ្ញុំវិញទេចាសួរអូដឹងខ្ញុំអត់ទៀតអត់មែនមានដំណឹងអត់ជំនាញទេចាអរគុណចាអរគុណដល់លោកនេះចារីវីជួយខ្ញុំបាទទៀតចាសុំមួយទៀតមកអរគុណចាអរគុណរីវីទេតាតាអរគុណyou
អរគុណចាអរគុណដល់រីករាយជាមួយខ្ញុំចាមកបត់មកបត់ទៀតចាបត់នេះមកបត់ទៀតអរគុណYou must say I could make me me to look at me
គុណចាអរគុណអរគុណសាជាថ្មីអរគុណអ្នកដែលអ្នកស្មាតាមផងអរគុណចាចាសូមសូមលើជួយជិតបានរត់ទៀតបាទជិះស្មូអរអរដោយសូមមកខ្លាំងអូសូមមកខ្លាំងបងបីអូបាទចាបងចាឲ្យសូមនៅចំនួនបងប្អូនណាអរគុណចាជិះស្មូបងបាទជិះយើងជិះទៅពីអ្នកនេះដែរណាសំណាងតែអត់ដែរចាដោយបងអញ្ចឹងក៏មកក៏មកទៅជិះបងជំរាបសួរណាចាចាស់បងចានិយាយទេតែបើទៅជិះជិះទៅមកកម្លាំងខ្លួនស្រឡាញ់អត់ទេដូចថាអាសាជួបបងស្រីអ៊ីវ៉ាចាទៅផាត់ទូខានទូខានជិះទៅបាទទូខានជិះបងស្រីបាទអរគុណបងជឿថ្ងៃនេះខ្ញុំអូបាទតបតាផងដែរបាទបាទអរគុណណាស់បាទអរគុណចាថ្ងៃមកពូថាចេះបាទបានជាផ្នែកតជូនហើយឥឡូវដាក់មកប៉ោងជូនបងឯងបាទបាទណាបាទច្រើនណាស់តែអូបាទអ្នកសុំតប៉ុណ្ណាមកប៉ោង100ដុល្លារបាទណាបាទចានិយាយទេបាទតហ្វ្រីដែលគឺតម្លៃបាទចាំជុំតារាក្នុង3ដងមកទស្សនាជាមួយនឹងការប្រគំត្រីរបស់ស្ថានីយ៍ទូរទស្សន៍ CNC អាចថតរូបសែលហ្វីនៅបានជួបបាទចាអរគុណចាអរគុណចំពោះចាម្ចាស់បាត់ការក៏ដូចជាម្ចាស់តបតាអូយសប្បាយចិត្តហើយបងថាចេះមកខាង CNC ដល់បានតបតាទេបានតែអបការកាលាបន្តែយ៉ាងពិសេសបងថាបានតបតាដល់ពីរចាចាមានញីមួយឈ្មោះមួយទៀតអូបាទជីគូតែម្ដងហើយបាយទេមើលខាងញីហ្នឹងឈ្មោះពីរដឹងទេតបដឹងអរគុណណាស់ចាបាទអរគុណគេតបណាស់តែតបតាមិនដឹងឡើយណាចាអឺបងសេអ៊ីវ៉ាសូរីយកថាញីណាសូរីហ៎មិនដឹងរៀបស្មើពីតែគ្នាអរគុណចាអរគុណបងហើយមានច្រើនបាទតែបើទៅអឺម្ចាស់បានពុកប៉ោងបងជឿប៉ុន្តែអឺអ៊ីវ៉ាអត់ពុកប៉ោងទេឥឡូវអត់ទេឥឡូវអត់ពុកប៉ោងឥឡូវពុកពីមកពីប៉ោងទេមិនចេះមកពុកប៉ោងចាហើយមិញនេះខ្ញាជូននោះខ្ញាជូនបងទៀតណាពុកប៉ោងញ៉ាំណាខ្ញាជូនតែខ្ញុំទេព្រោះតែចេះអឺសម្រាប់អឺបាទអរគុណបងឡើយសុំបងបងកាមេរ៉ាសុំចាប់ខ្ញុំមួយបាទបាទចាប់បងបងចាប់ចិត្តបងណាបាទចាប់ចិត្តបាទមួយណាបောင်းជាមួយណាបាទយកបောင်းជាអូបាទកាប់ទៅកាប់ទៅការនិយមកូនគ្នាចំណងមុនស្មានចាំបានណាសភាបរីដែលមានមុខអឺគៀមខ្លាឬមួយក៏មុខបោមុខពេញហ្នឹងក្នុងសុយបាទបាទតែពេលមកសម័យនេះអ្នកខ្លះចិត្តមុខវាទៅបាទបាទគឺចិត្តមុខវាទៅបាទតាមបាទចាមានទេមានទេអរគុណខ្ញុំខាងបើសិនជាញោមណាចាមិនអួតខ្លួនឯងទេតែគាត់និយាយលួងខ្លួនឯងបើថាចេះនៅពេលដែរចាស់ចាស់គាត់ឃើញថាមុខថាមុខធំមុខប៉ោងចឹងមុខហុងសុយបាទចាមុខហុងសុយហុងសុយហុងសុយមែនគាត់ហុងសុយនេះបើចុះពីលើមេឃជុំធ្វើណាអាចារ្យមកនៅផ្ទះវិឡាទៅអូយចេះតែគាត់ហាក់ព្រាតាប៉ិតអឺនិយាយលេងអាចារ្យខ្ញុំនិយាយលេងទេគាត់គឺទៅហាត់មុខជួបបងស្រីអ៊ីវ៉ាចានេះប្រហែលជាគាត់ក៏ចុះចិត្តដែរប្រអើទៅគឺថាអូយមកឈីមកនេះគាត់ចុះទៅណាសាជុំបាទជុំពីណាចេះឃើញទៅជិះក្ហមទៀតទៅចា៎បាទហើយតែអលឹងបងទុំទុំទៀតបងអូនចា៎ចា៎អរគុណអរគុណសម្រាប់ការជួបមកអរគុណណាស់សុំសុំលេងជូនអ៊ីវ៉ាជាថ្មីម្ដងទៀតបាទអរគុណចា៎អរគុណចា៎ហើយអរគុណសុំ
មកចាំចាំមិនតមានណាបាទអរទេអត់តចុះឲ្យបើថាអត់នាំមកចប់អរគុណច្រើនចាអរគុណថ្ងៃនេះជាចុះពេលវេលាចុងក្រោយសម្រាប់នាងខ្ញុំចាំនៅក្នុងកម្មវិធីនេះអរគុណអរគុណបងធឿនអរគុណទេទៅតាមទៀតទេអរទេឥឡូវតមកអរគុណបងធឿនចាដែលបានផ្ដល់ជាកិត្តិយសសម្រាប់នាងខ្ញុំអរគុណបងក្រុមភ្លេងចាលេងយ៉ាងពីរោះអរគុណស្ថានីយ៍ទូរទស្សន៍ចា CFC ក៏ដូចជាអរគុណអាចារ្យមន្ត្រីរបស់ហើយបាទអរគុណបងចាអរគុណបងចាអរគុណជាពិសេសអរគុណចំពោះចាបងប្អូននៅទស្សនានៅទីនេះចាដែលបានយកដាក់នេះខ្ញុំក៏ដូចជាផ្ដល់ជាក្តីសរសើរចាសម្រាប់នេះខ្ញុំហើយអរគុណបងប្អូនដែរយកដាក់ទទួលផងចាអរគុណហើយពីខ្ញុំមើលមិនឃើញទេបាទចាអរគុណមកចាបានផ្ដល់មកធ្វើសោះអរគុណចាជួយពោបងប្អូនចាតាមផ្ទះវិញសុខសบายតាមផ្លូវទាំងអស់គ្នាអរគុណបងណែចាអរគុណបងដល់បងចាអរគុណចាបងប្អូនចាចាកម្មវិធីសូមអនុញ្ញាតសម្រាប់បងទស្សនា